តងល្អគ្រាន់តែល្អនឹងគ្នាឯងប៉ុន្តែមិនប្រកាសថាបានផលទេអញ្ចឹងគេប្រើពាក្យថាសម័យថ្មីគេប្រើពាក្យថា effective communication or mastering communication បាទអានោះ communication ដល់ឥឡូវនេះ effective decision making ការសម្រេចចិត្តមានប្រសិទ្ធភាពបាទអញ្ចឹងដើម្បីសម្រេចចិត្តមានប្រសិទ្ធភាពមាន7ជំហានជំហានទី1ហ្នឹងឲ្យយើងកំណត់បញ្ហាទី determine the problem កំណត់បញ្ហាកំណត់ថាបញ្ហាហ្នឹងគឺបញ្ហាអីកំណត់បញ្ហាឲ្យឃើញឧទាហរណ៍ថាបញ្ហាហ្នឹងដោយសាមញ្ញចុះបញ្ហាហ្នឹងយើងឃ្លានយើងឃ្លានយើងធ្វើដំណើរដល់កន្លែងនោះដល់ប្រសិននោះទៅបញ្ហាហ្នឹងពិតប្រកបយើងគឺឃ្លានបញ្ហាឃ្លានអើបន្តមកទៀតប្រមូលព័ត៌មានអាទី2ខ្ញុំលើកឧទាហរណ៍ដែលងាយបំផុតដែលងាយយល់ប្រមូលព័ត៌មានគេថា relevant information យើងព័ត៌មានដែលទាក់ទិននឹងឃ្លានដើម្បីដោះស្រាយឃ្លានណាព័ត៌មានយើងប្រមូលព័ត៌មានទៅអីគេមកតែមានហាងកោះពូមានណាគេភ្នំ360មាននំបញ្ចុកមានលក់គុយទាវអញ្ចឹងទៅមែនណាអញ្ចឹងអាទាំងអស់ហ្នឹងសិតតែព័ត៌មានពាក់ព័ន្ធនឹងដោះស្រាយបញ្ហាឃ្លានបន្ទាប់ពីយើងប្រមូលព័ត៌មានដែលទាក់ទិននឹងដោះស្រាយឃ្លាននឹងបានហើយថា identify the alternative ចឹងយើងរុករកយើងកំណត់ជំរើសផ្សេងផ្សេងដែលអាចជួយឲ្យយើងមានហ្នឹងអញ្ចឹងជំរើសដែល alternative វាថាជំរើសតែជំរើសបើយើងយកកវាអត់ខយកកអត់ខអញ្ចឹងជំរើសដែលមានហ្នឹងគឺមានបាយមានគុយទាវមានបបរអញ្ចឹងទៅបាទអបន្តមកទៀត measure alternative អញ្ចឹងយើងវាស់វែងថាយើងហូបបាយឬហូបគុយទាវឬហូបបបរយើងហូបនៅហាងកោះពោឬនៅភ្នំ360ឬទៅអង្គរប៊ិចចឹងចុះបាទអីនិយាយអញ្ចឹងភ្នំ360ត្រូវឲ្យលុយខ្ញុំណាអង្គរប៊ិចអីណាOK ពួកខ្ញុំផ្សព្វផ្សាយឲ្យណាមែនតើទៅបាទ OK ហ្នឹង business វាត្រូវអញ្ចឹងយើងវាស់វែងថាហូបអាកន្លែងមួយណាហ្នឹងវាអស់ប្រមាណលក្ខណៈវាមិនយើងវាស់វែងហើយបានយើងជ្រើសរើស the best alternative មានថាក្នុងចំណោមទាំង3ហ្នឹងជំរើសទាំង3យើងជ្រើសរើសយកមួយមួយណាដែលល្អជាងគេបំផុតអញ្ចឹងអាពាក្យល្អជាងគេបំផុតគ្រប់ត្រូលដោយពាក្យ3ម៉ាត់គឺអីគេនេះពាក្យ3ម៉ាត់អាល្អជាងគេបំផុតហ្នឹង OK គឺគេនិយាយថា 3E ធ្លាប់និយាយជាមួយគ្នាណាបាទ E មួយគឺ effective មួយទៀតគឺ efficient មួយទៀតគឺអីគេ eco បាទបើជំរឿមួយណាជាទូទៅជំរឿមួយណាដែលយើងយកមកប្រើទៅវាមានប្រសិទ្ធភាពធ្វើឲ្យយើងមានប្រសិទ្ធផលទទួលបានផលហ្នឹងគឺផលធ្វើឲ្យយើងបាត់ឃ្លានយើងពេញចិត្តហើយចំណាយអស់តិចបញ្ហាយើងឃ្លានមុនគេផុតណាបាទអញ្ចឹងជំរឿយើងមាន3មានទៅអង្គរមានទៅអង្គរប៊ិចមានទៅកោះពោមានទៅភ្នំ360ហើយអាហារដែលយើងទៅហាងណាមួយដែលយើងហូបទៅសត្វតែយើងសន្សំប្រាក់បានទទួលបានផលដូចយើងចង់បានហ្នឹងអាមួយហ្នឹងគឺល្អជាងគេហើយអញ្ចឹងជំរើសហ្នឹងគឺជំរើសដែល choose the best alternative ជ្រើសរើសជំរើសដែលល្អជាងគេផុតជំរើសហ្នឹងចេញពីជំរើសច្រើនយ៉ាងវាមាន3វិញមានកោប៊ិចមានកោះពោមានភ្នំ360 resort ចឹងទៅទៅមក take action ពេលយើងជ្រើសរើសយកមកថាទៅណាភ្នំ360ឬទៅកោះពោចុះយកកោះពោ take action មានថាចាត់វិធានការអនុវត្តគឺមានថាទៅទិញហើយហូបនៅនឹងអនុវត្តទៅហូបដោយល្ងាចនេះបើសិនយើងបាញ់ឆាយម្នាក់មកប្រទេសយើងទៅកន្លែងណាមានកន្លែងស៊ីណាមានកន្លែងអីគេហើយបាញ់ឆាយឆ្ងាញ់ហ៎ចិត្តគ្នាដល់ កន្លែងចាស់ បាទកន្លែងចាស់របស់ស្រីខួចហ្នឹងមានកន្លែងណាមួយទៀតចឹងទៅអញ្ចឹងពេលយើងជ្រើសរើសយកហាងមួយណាដែលយើងទិញបាញ់ឆាយហូបជុំគ្នាហ្នឹងយើងជ្រើសរើសយកហើយបន្ទាប់ទៀតយើងទៅទិញហូបគឺ take action ហ្នឹងហើយ take action ហ្នឹងហើយតោះទៀត review your decision and its consequence អញ្ចឹងពេលយើងហូបไปរួចហើយយើងពិនិត្យមើលវិញ ថាតើបាញ់ឆៅដែលយើងហូបហ្នឹងណាវាពិតជាផ្ដល់នៅការឆ្ងាញ់ដោយការរំពឹងទុករបស់យើងទេធ្វើឲ្យយើងហូបហើយវាបាត់ឃ្លានមែនទេហូបហើយបាត់ឃ្លានហូបហើយមានអារម្មណ៍ថាវាកំឡុងហូបមានអារម្មណ៍ថាវា fresh វារីករាយនៅក្នុងចិត្តទេបាទដោយអ្វីដែលយើងបានគិតទុកជាមុនហ្នឹងគឺល្អហើយ consequence គឺលទ្ធផលដែលវាចេញបន្ទាប់ពីហូបណាបន្ទាប់ពីអនុវត្តទៅដល់វាចេញជាអីវាមិនបាត់ឃ្លានមែនអាខ្លះហូបទៅបន្ទាប់ពីហូបទៅវាចង់ក្អួតអាហ្នឹងវាខុសការរំពឹងទុករបស់យើងបាទចឹងដោយសាមញ្ញថាការធ្វើសេចក្តីសម្រេចចិត្តមួយដែលមានប្រសិទ្ធភាពដំបូងបំផុតកំណត់បញ្ហាឲ្យបានត្រឹមត្រូវប្រមូលព័ត៌មានហើយរុករកដំណោះស្រាយអីខ្លះដែលមកផ្ដល់ឲ្យយើងបន្ទាប់មកទៀតយើងវាស់វែងដំណោះស្រាយមួយមួយហ្នឹងវាមិនខ្លាំងខ្លែងមើលមួយមួយហ្នឹងហើយបានយើងជ្រើសរើសជ្រើសហើយយើងទទួលយក។